របស់ប្រទេសថៃហើយថៃជួយក្រោមអសរិយរបស់ប្រទេសថៃបើអាចជិះសាររបស់សំថៃពេលជិះជិះជិះមកបបថៃតែដល់ពេលសំមកជិះមកប្រទេសថៃមកក្រោមហេតើបងសំមកមួយទៀតជិះជិះជិះមកសំថៃតាមជិះជិះរបស់ប្រទេសថៃមុនតាបាទជាបដាលគូមន្តជាតិបាទ2 4 3 1ក្លាកុំគុំរងសំពីថៃបង្គោលធៀងបោះគុំថៃពេលក្រោមបោះសំពីថៃណាបោះដៃចូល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 ទួយចូលមួយរបស់សំពីថៃសំពីថៃជាសំដានណាស់ណាស់ណាស់ហោះអីយ៉ាណាបោះថៃបងហើយសូមជួយជាមួយខ្ញុំបងហើយមកសំខាន់ចောင်းខៃជាសំរោមរបស់សំខាន់តាមជួយមកជួយសំរាមរួនហើយចូលតែតែសំខាន់យើងយកថតទីចាប់ជួនបងហើយជាប្រឡាគេហៅថាកម្មបែងដែលទៅមិនរួនជាមួយសំខាន់មកជឿសំខាន់ក៏ជួយមកសំខាន់ហើយយ៉ាតែមកសំអ្នកមកពីថៃមកដល់ក្រុង
ួយយើងគណៈនៃជារបស់សំរេចហើយតាមចិត្តលើជួយរបស់បងហើយមួយតាបានI'm not gonna lie.
끝났고.